រដ្ឋមន្ត្រីក្រសួងអប់រំចុះពិនិត្យដំណើរការបង្រៀននិងរៀនតាមសាលានានាដើម្បីស្វែងយល់ពីស្ថានភាពពិតរបស់សាលារៀនក្នុងខេត្តកំពង់ឆ្នាំង។គណៈប្រតិភូក្រសួងអប់រំយុវជននិងកីឡាក្រោមការដឹកនាំដោយឯកឧត្តមបដិទ្ធសភាចាហង្សជុនរុនអបនយុករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡារួមដំណើរដោយលោកយិនស្វេនអភិបាលរងខេត្តកំពង់ឆ្នាំងនិងលោកសំប្រឹម ប្រធិមនទីអប់រំយុវជនក្នុងខេត្តកំពង់ឆ្នាំងនៅថ្ងៃទី28ខែសីហាឆ្នាំ2023នេះបានចុះពិនិត្យដំណើរការបង្រៀននិងរៀនតាមសាលានានាដើម្បីស្វែងយល់អំពីស្ថានភាពពិតរបស់សាលារៀននៅក្នុងខេត្តកំពង់ឆ្នាំងលោកនាយកសាលាតាមសាលានីមួយៗបានធ្វើបົດបញ្ហាអំពីស្ថានភាពសិក្សារបស់សិស្សនិងការបង្រៀនរបស់លោកគ្រូអ្នកគ្រូនៅក្នុងវឌ្ឍនភាពថ្មីៗក្នុងការជំរុញលើកកម្ពស់គុណភាពសិក្សារបស់សិស្ស ទាំងមុននៃការអនុវត្តគម្រោងជីបនិងក្រោយពេលនៃការអនុវត្តគម្រោងជីបដែលធ្វើឲ្យការសិក្សារបស់សិស្សមានគុណភាពច្រើនជាងពេលមុនដែលកម្រិតនៃការធ្លាក់របស់សិស្សមានចំនួនតិចទៅតិចទៅចំពោះកិច្ចសហការរវាងសាលានិងអ្នកអាជីពរបស់សិស្សមានទំនាក់ទំនងគ្នាល្អប្រសើរដោយបានផ្លាស់ប្តូរពីការបង្រៀននិងរៀនតាមប្រពៃនេះមករៀននិងបង្រៀនតាមបុគ្គលទេមួយដែលមានភាពប្រសើរជាងមុនមានប្រសិទ្ធនៅក្នុងឱកាសនោះអាចឧទ្ទិសបណ្ឌិតសភាចាស់ហងជុនអរុន ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានសម្ដីនៃការកោតសរសើរចំពោះមន្ត្រីបុកគលឹកសិក្សាគ្រូបង្រៀនគ្រប់កម្រិតដែលបានយកចិត្តទុកដាក់ក្នុងការបង្រៀនប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ដែលធ្វើឲ្យគុណភាពសិក្សានៅទូទាំងខេត្តកាន់តែមានប្រសិទ្ធភាពខ្ពស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់តិថានៅក្នុងបរិបទថ្មីនេះក្រសួងអប់រំកាន់តែពង្រឹងនូវវិសាលភាពឲ្យកាន់តែប្រសើរឡើងថែមទៀត ក្នុងការអបិវត្តថនធានមនុស្សឲ្យស្របទៅនឹងការរីកចម្រើននៃប្រតិទិននៅក្នុងឱកាសនោះឯកឧត្តមបានផ្ដល់ឧត្តមស័ក្ដិមួយចំនួនដល់គណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូដើម្បីឲ្យការសិក្សារបស់សិស្សកាន់តែមានគុណភាពនិងមានប្រសិទ្ធភាពសុខភាពសិក្សារបស់សិស្សគឺជាកត្តាចម្បងបំផុតដែលកិច្ចការនេះនៅគ្រប់សាលារៀនទាំងអស់ត្រូវបន្តយកចិត្តទុកដាក់គ្រប់បំផុតអំពីគុណភាពចំណាយអាហារដែលលក់នៅតាមសាលារៀន ព្រោះយ៉ាងណាឲ្យការលុដូតាមសាលារៀនត្រូវមានអនាម័យនិងគុណភាពល្អ